Chúng riêng xưa nên khi ông Lyda,ในក្នុងវីដេអូនេះនាងខ្ញុំលើកយកអំពី adverb clause of time មកបង្ហាញជូនបងប្អូនទាំងអស់គ្នាចា adverb clause of time គឺមានច្រើនមែនទែនប៉ុន្តែនៅក្នុងន័យនេះនាងខ្ញុំនឹងបង្ហាញអំពីទម្រង់នៃការប្រើប្រាស់ពីរបៀបនៃការដែលយើងបង្កើតប្រយោគជាមួយនឹង adverb clause ជាមុនសិនចាឥឡូវនេះសូមទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាចាចូលមកដល់ចំណុចនេះគឺខ្ញុំបង្ហាញអំពីទម្រង់នៃការប្រើប្រាស់ចាឥឡូវខ្ញុំបង្ហាញអំពីទម្រង់មុនសិនអូខេគឺយើងមាន adverb clause ហើយនិង main clause អូខេអញ្ចឹងដឹងថាតើ adverb clause វាអាចចូលទៅឯងបានអត់ឬក៏វាត្រូវការ main clause មកជាមួយដែរអូខេហើយខ្ញុំបង្ហាញផងដែរថា adverb clause អូខេ of time គឺ when ចា when នៅក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីតែ when តែមួយទេក៏ប៉ុន្តែវាមានច្រើនទៀតមាន when while as by as ឬក៏អីផ្សេងទៀតយើងមានច្រើនអូខេប៉ុន្តែនៅក្នុងនេះខ្ញុំបង្ហាញអំពីទម្រង់នៃការប្រើប្រាស់វាសិនហើយតើយើងប្រើ adverb clause នៅក្នុងន័យណាខ្លះហើយនៅក្នុងប្រយោគបែបណាហើយមានលក្ខខណ្ឌអ្វីខ្លះអូខេអញ្ចឹងខ្ញុំអានជូនឧទាហរណ៍ជូន when the phone rang the baby woke up អូខេអញ្ចឹង adverb clause គឺជា clear នេះអញ្ចឹង clear ដែលមាន adverb អូខេ adverb clause គឺ clear នេះចាហើយយើងមាន main clause the baby woke up ចឹងជាភាសាខ្មែរគេបាននិយាយថានៅពេលដែលទូរស័ព្ទរកូនង៉ែតគឺបានភ្ញាក់ពីដំណេកចាកូនង៉ែតគឺបានភ្ញាក់ពីដំណេកអតីតកាលអូខេចឹងយើងមានអ្វីដែលសំខាន់ខ្ញុំចង់បង្ហាញថានៅពេលដែលបងប្អូនទាំងអស់គ្នាបានប្រើ adverb clause គឺយើងមានពាក្យ when នៅខាងមុខកន្លែងនេះគឺ adverb clause គេហៅថា dependent clause ចា dependent clause វាគឺជាភាសាខ្មែរយើងបកប្រែថាពឹងផ្អែកលើពឹងផ្អែកមិនអាចពឹងផ្អែកលើខ្លួនឯងបានចង់និយាយថាវាអាចចូលតែឯងបានទេគេត្រូវការ main clause មកជាមួយដែរអញ្ចឹងបើសិនតែយើងគាត់តែនិយាយថា when the phone rang អញ្ចឹងភាសាខ្មែរយើងគឺនៅពេលដែលទូរស័ព្ទរអញ្ចឹងវានៅអត់ពេញលេញទេវាបានតែបើ clear គាត់អីចាហើយព្រោះត្រូវតែយើងមាន main clause មកជាមួយទៅនៃប្រយោគហ្នឹងវាបានទៅជាពេញលេញអូខេឥឡូវយើងបានថាwhen នៅពេលដែលទូរស័ព្ទរក្មេងគឺបានភ្ញាក់ឡើងមានន័យថាដោយសារតែទូរស័ព្ទគឺក្មេងបានភ្ញាក់ឡើងអញ្ចឹងជាត្រូវការ main clause នេះមកជាមួយអូខេគឺយើងបាន main clause នេះមកជាមួយ main clause ហ្នឹងគឺវាមានន័យពេញលេញក្មេងបានភ្ញាក់ឡើងឃើញអត់ក្មេងបានភ្ញាក់ឡើងចាប៉ុន្តែគេចង់បង្ហាញថាហេតុអីបានក្មេងភ្ញាក់អញ្ចឹងគេភ្ជាប់ជាមួយគេដាក់ហេតុផលមកនេះ no when ចាគឺយើងប្រើ adverb clause of time when អញ្ចឹងដោយសារតែនៅពេលដែលទូរស័ព្ទរក្មេងបានភ្ញាក់ឡើងអូខេឥឡូវយើងមើលជាមួយគ្នាត្រង់ចំណុចនេះ adverb clause ដូចគ្នា adverb clause ស្មើនឹង dependent clause ខ្មែរយើង clear គុណកិរិយាអញ្ចឹង clear គុណកិរិយារបស់យើងគឺត្រង់នេះ main clause ឬក៏ independent clause មានន័យដូចគ្នាយើងមកប្រែថា clear ចម្បងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាស្គាល់ថាមួយណាគឺជា adverb clause ហើយមួយណាទៀតគឺជា clear ចម្បងចាអូខេចាហើយយើងក៏អាចលើក main clause មកដាក់ខាងមុខ adverb clause បានប៉ុន្តែលក្ខខណ្ឌនេះគឺខុសពីគ្នាបងប្អូនឃើញ comma ត្រង់កន្លែងនេះនៅពេលណាដែលយើងប្រើ adverb clause ចា adverb clause of time ដែលមានពាក្យ when គឺកន្លែងនេះត្រូវតែមាន comma ចាត្រូវតែមាន comma គឺជាលក្ខខណ្ឌរបស់វាប៉ុន្តែបើសិនជាបងប្អូនអត់ចង់ប្រើ comma ហើយចង់ឲ្យប្រយោគហ្នឹងវាទៅប្រយោគតែមួយហើយអាចស្ដាប់បានដូចគ្នាអញ្ចឹងគឺយើងលើកយក main clause មកដាក់ខាងមុខវិញចាគឺយើងលើកយក main clause មកដាក់ខាងមុខយើងបាន the យើងសេអក្សរធំ the baby woke up ហើយយើងសេកន្លែងនេះភ្ជាប់មក adverb clause របស់យើង when the phone rang អូខេគឺយើងបានប្រយោគបែបនេះហើយអត់មាន comma ទេអញ្ចឹងបើសិនជាយើងចង់ប្រើ main clause មកដាក់ខាងមុខកន្លែងនេះគឺអត់មាន comma អញ្ចឹងផ្ទុយមកវិញបើសិនជាបងប្អូនប្រើ adverb clause នៅខាងមុខគឺត្រូវតែមាន comma ដូចជានៅខាងលើនេះអញ្ចឹងអូខេមួយតន់ប៉ុន្តែបើសិនជាយើងចង់ផ្ដាច់ប្រយោគពីរនឹងតែម្ដងដោយពីរប្រយោគផ្សេងគ្នាអូខេឥឡូវយើងទៅមើលថាវាកើតឬក៏មិនកើតអញ្ចឹងយើងចង់ផ្ដាច់ថាម៉េចយើងចង់ផ្ដាច់ថា when sorry អញ្ចឹងអ្វីដែលនៅខាងមុខទៅដាក់ថា capital ទាំងអស់ធំ when the phone rang ច
ចាយើងខាន់បែបនេះហើយយើងតទៀត the baby woke up អូខេតើបានឬក៏មិនបានចាសម្រាប់ត្រង់នេះគឺយើងអាចបំបែកវាអញ្ចឹងបានទេដោយសារតែខ្ញុំប្រាប់មុនចឹងឯង adverb clause มันអាចមានន័យគ្រប់គ្រាន់និងมันអាចជាប្រយោគមួយដែលស្ដាប់បានទេគឺវាត្រូវការជំនួយដោយពី main clause បងប្អូនទាំងគ្នាតើអត់អញ្ចឹងมันអាច adverb clause ដល់តួជា dependent clause ទេដោយសារតែវាគឺជា dependent clause ចាវាត្រូវការគេអញ្ចឹងកន្លែងនេះអត់ត្រឹមត្រូវទេអត់ត្រឹមត្រូវទេអញ្ចឹងបើសិនជាបងប្អូនចង់បំបែកប្រយោគនឹងជា2ចាវាអាចនឹងបំបែកបានប៉ុន្តែតួនាទីនេះគឺអត់ត្រូវមាន adverb clause of time មកជាមួយទេចាអូខេអញ្ចឹងបងប្អូនអាចសរសេរថា the phone rang កន្លែងនេះ the baby woke up ចាបើសម្រាប់បែបនេះគឺយើងអាចបានបើថាវាប្រយោគពីរហ្នឹងវាអត់តាក់ទងគ្នាសោះឡើយចាវាអត់មានអីត្រូវតាក់ទងគ្នាអត់តាក់ទងដោយសារតែវាអត់មាន adverb clause of time មានអត់បងប្អូនទាំងគ្នាអញ្ចឹងបើសិនជាយើងនិយាយថា the phone rang គឺវាចប់ហើយទូរស័ព្ទបានរោឡើងហើយអានេះហាក់ដូចជាប្រយោគថ្មីមួយទៀតក្មេងបានភ្ញាក់ចាអញ្ចឹងវាដូចអត់មានអីត្រូវភ្ជាប់ទៅដងជាមួយទេអូខេដូច្នេះហើយប៉ុន្តែដោយឡែកបើសិនជាបងប្អូនប្រើ adverb clause of time complex កន្លែងនេះត្រូវប្រើ comma ហើយកន្លែងនេះនឹងភ្ជាប់ប្រយោគឲ្យទៅតាមមួយបងប្អូនតើតន់កន្លែងទាំងអស់គ្នាប៉ុន្តែបើសិនជាបងប្អូនចង់លើក main clause មកដាក់ខាងមុខគឺបងប្អូនអត់បាក់ប្រើ comma ទេយើងភ្ជាប់ adverb clause of time តែម្ដងគឺ when អូខេបងប្អូនយល់បានត្រង់ចំណុចនេះហើយសម្រាប់មេរៀននេះបងប្អូនតន់បានប៉ុន្មានភាគរយដែរទាក់ទងជាមួយនឹង adverb clause of time អញ្ចឹងដូចខ្ញុំបានជម្រាបកាលពីដើមវីដេអូអញ្ចឹងគឺយើងមាន adverb clause of time ច្រើនប៉ុន្តែនៅក្នុងវីដេអូនេះនឹងខ្ញុំគ្រាន់តែបង្ហាញអំពីទម្រង់ adverb clause បែបណាហើយ main clause បែបណាហើយបន្ទាប់វីដេអូផ្សេងទៀតគឺខ្ញុំនឹងបង្ហាញទៀតថា adverb clause មានប៉ុន្មាន adverb clause of time មានអ្វីខ្លះហើយយើងនឹងទៅរៀនប្រើជាមួយគ្នាឲ្យស្គាល់ទាំងអស់គ្នាប៉ុន្តែនៅក្នុងវីដេអូនេះនឹងខ្ញុំបង្ហាញបងប្អូនត្រឹមតែប៉ុណ្ណេះបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចទៅតាមដាន adverb clause of time នៅវីដេអូក្រោយៗទៀតដូចនេះនឹងខ្ញុំ Lyda សូមជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូផ្សេងទៀត